សម្រាប់អ្នកដែលមានទម្លាប់ចូលចិត្តរត់ហាត់ប្រាណតើធ្លាប់បានដឹងពីបាតុភូត Runner High ដែរអត់ហើយតើបាតុភូត Runner High ហ្នឹងគឺជាអ្វីទៅការរត់ហាត់ប្រាណមិនមែនត្រឹមតែជួយដល់តែសុខភាពរាងកាយទេប៉ុន្តែក៏ជួយឲ្យយើងសប្បាយចិត្តហើយក៏ជួយឲ្យយើងមានសុខភាពផ្លូវចិត្តល្អផងដែរជាការពិតការរត់ហាត់ប្រាណគឺពិតជាធ្វើឲ្យយើងសប្បាយចិត្តព្រោះនៅពេលដែលយើងរត់ដល់រយៈពេលមួយឬក៏រយៈចម្ងាយមួយរាងកាយរបស់យើងនឹងផលិតអរម៉ូនមួយយ៉ាងដែលហៅថាជាអរម៉ូន Endorphin ឬជាអរម៉ូនរីករាយនឹងឯងលើសពីនេះគឺអរម៉ូន Endorphin ហ្នឹងគឺជាអរម៉ូនដែលមានតួនាទីជាថ្នាំបំបាត់ការឈឺចាប់បែបធម្មជាតិដែលវាជួយទៅ block painful feeling របស់យើងនៅពេលដែលយើងរត់ហើយឧទាហរណ៍ដូចជានៅពេលដែលយើងរត់ដល់រយៈពេលមួយយើងមានអារម្មណ៍ថាចុកជើងឬយើងរយជើងឬយើងអស់កម្លាំងប៉ុន្តែយើងនៅតែរត់បន្តទៅមុខបានរហូតដល់គោលដៅរបស់យើងហើយអ្វីដែលយើងបានធ្វើហ្នឹងគឺគេហៅថាជាបាតុភូត Runner High មានន័យថានៅពេលដែលយើងរត់ដល់រយៈពេលមួយឬក៏រត់ដល់ចម្ងាយមួយដែលយើងចុកជើងយើងរយជើងយើងអស់កម្លាំងប៉ុន្តែគឺវាធ្វើការដោយឲ្យយើងអត់សូវផ្ដោតខ្លាំងទៅលើភាពចុករយរបស់យើងហើយនឹងធ្វើការដែលអត់សូវឲ្យយើងឆាប់អស់កម្លាំងដែលយើងនៅតែផ្ដោតរត់រហូតទៅដល់គោលដៅរបស់យើងបានក្រៅពីនេះរាងកាយរបស់យើងក៏ផលិតអរម៉ូនមួយចំនួនទៀតដូចជាអរម៉ូន Dopamine និងអរម៉ូន Serotonin ដែលអរម៉ូន Dopamine គឺជាអរម៉ូនរីករាយនឹងឯងដែលធ្វើឲ្យយើងសប្បាយចិត្តហើយធ្វើឲ្យយើងមានភាពជឿជាក់លើខ្លួនឯងនៅពេលដែលយើងរត់ដល់គោលដៅមួយដែលយើងបានកំណត់ចំណែកឯអរម៉ូន Serotonin គឺជាអរម៉ូនដែលជួយសម្រួលអារម្មណ៍របស់យើងឲ្យមានលំនឹងក៏ដូចជាជួយឲ្យយើងគេលក់ស្រួលជាហេតុធ្វើឲ្យផ្លូវចិត្តយើងល្អទៅតាមនឹងដែរមិនតែប៉ុណ្ណោះក៏ជួយទៅកាត់បន្ថយអរម៉ូន Cortisol ដែលជាអរម៉ូន stress ហ្នឹងធ្វើឲ្យយើងមានអារម្មណ៍ថាយើងបានកាត់បន្ថយភាពតានតឹងយើងមានអារម្មណ៍ថាធូរស្រាលហើយយើងមានអារម្មណ៍ថា relax ការរត់ហាត់ប្រាណហ្នឹងមិនត្រឹមតែជួយដល់សុខភាពរាងកាយយើងប៉ុណ្ណឹងទេប៉ុន្តែក៏ជួយដល់សុខភាពផ្លូវចិត្តយើងដូចគ្នាដូចនេះវាជាការល្អចំពោះដល់នរណាគេដែរឬក៏ខ្ញុំដូចគ្នាដែលមានទម្លាប់នៅក្នុងការរត់ហាត់ប្រាណនៅពេលដែលទំនេរឬក៏ថ្ងៃឈប់សម្រាកហើយអ្នកដែលមិនទាន់មានទម្លាប់នៅក្នុងការរត់ហាត់ប្រាណទេខ្ញុំ recommend គួរតែចាប់ផ្ដើមមានទម្លាប់នៅក្នុងការរត់ហាត់ប្រាណព្រោះវាជួយដល់អារម្មណ៍របស់យើងច្រើនមែនតើនៅពេលដែលយើងធ្វើការងារច្រើនយើងរៀនច្រើនយើងរវល់ច្រើនការរត់ហាត់ប្រាណវាគឺជារបៀបមួយដែលយើងអាចដោះស្រាយឲ្យខ្លួនឯងកាត់បន្ថយភាពតានតឹងដែរបាទសូមអរគុណអ្នកទាំងអស់គ្នានេះជាអ្វីដែលខ្ញុំអាចចែករំលែកបានទៅកាន់អ្នកទាំងអស់គ្នាតាមរយៈបទពិសោធន៍របស់ខ្ញុំផ្ទាល់ទាំងការរៀនសូត្រនៅសាលាក៏ដូចជាការស្រាវជ្រាវបន្ថែមដោយខ្លួនឯងផងដែរដោយនេះសង្ឃឹមថានឹងជួបអ្នកទាំងអស់គ្នាវិញឆាប់ៗនៅវីដេអូបន្ទាប់ជម្រាបលាអរគុណច្រើន